being ហ្នឹងគឺប្រើនៅក្នុងពួក continuous passive voice បងប្អូនត្រូវចំណាំថា being ប្រើនៅក្នុងពួក continuous passive voice គឺប្រើបន្ទាប់ពី was were am is are ហើយ being ហើយប្រើ verb 3នេះ restarted នេះ verb 3 អញ្ចឹង being គឺប្រើនៅក្នុងពួក continuous passive voice បងប្អូនត្រូវប្រើពាក្យ being ណាយើងប្រែថាកំពុងត្រូវបានតោះណាកំពុងត្រូវបានចាប់ផ្ដើមអូខេសូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តដែលរៀនភាសាអង់គ្លេសបាទថ្ងៃនេះវិលមកជួបផ្សាយជាថ្មីហើយខ្ញុំយកវេយ្យាករណ៍អង់គ្លេសគឺ be been being ទៅតាមសំណុំពរបងប្អូនដែលបានចូល comment ក្នុង YouTube channel របស់ខ្ញុំបាទណាគឺការប្រើប្រាស់ be been ហើយនិង being តើវាមានលក្ខណៈខុសគ្នាយ៉ាងម៉េចណាបាទពីព្រោះ be been ហើយនិង being ហ្នឹងវាប្រើនៅក្នុងប្រភេទនៃវេយ្យាករណ៍ដូចគ្នាណាបាទអូខេឥឡូវបងប្អូនមករៀនតែម្ដងបាទអូខេអញ្ចឹងទី1យើងយក be មករៀនណាបងប្អូន be ហ្នឹងគឺមានន័យថា is the base form of the verb be ហ្នឹងគឺជាទម្រង់គ្រឹះឬក៏ជាទម្រង់មូលដ្ឋាននៃកិរិយាសព្ទ be ណាគឺជាទម្រង់គ្រឹះឬក៏ជាទម្រង់នៃកិរិយាសព្ទមានន័យថា be ហ្នឹងគឺជា verb ដើមណាបងប្អូនជាទម្រង់នៃ verb ដើមគឺវាបែងមកជាប្រភេទនៃទម្រង់ verb ដើមហ្នឹងគឺយើងប្រើប្រាស់ be ហើយបាទអញ្ចឹងរបៀបក្នុងការប្រើប្រាស់ be ណាបងប្អូនបាទ use be after two of the following verbs មានន័យថាយើងប្រើប្រាស់ be ហ្នឹងគឺបន្ទាប់អំពីកិរិយាសព្ទបន្ទាប់ពី to បងប្អូនមិនកិរិយាសព្ទទេបន្ទាប់ពី to នៃ the following verb នៃកិរិយាសព្ទដូចខាងក្រោម following verb ហ្នឹងកិរិយាសព្ទដូចខាងក្រោមឧទាហរណ៍ថាពាក្យ hope ណាបងប្អូនពាក្យ hope ពាក្យ learned ពាក្យ need ពាក្យ promise ពាក្យ try ជាដើមគឺយើងប្រើប្រាស់ be ឲ្យបានឧទាហរណ៍ថាម៉េចឧទាហរណ៍ថា I hope to be as wise as my father someday ណាបងប្អូន I hope to be as wise as my father someday មានន័យថាម៉េចបងប្អូនមានន័យថាខ្ញុំសង្ឃឹមថានឹងខ្លាយខ្ញុំសង្ឃឹមថានឹងឆ្លាត to be as wise as ខ្ញុំសង្ឃឹមថាឆ្លាត wise ហ្នឹងប្រែតែឆ្លាត as wise as ហ្នឹងប្រែថាដូចជាខ្ញុំសង្ឃឹមថាខ្ញុំឆ្លាតដូចជាឪពុករបស់ខ្ញុំនៅថ្ងៃណាមួយ someday ប្រែថាថ្ងៃណាមួយឃើញបងប្អូនឃើញពាក្យ be នេះគេបងប្អូន be ហ្នឹងគឺបន្ទាប់ពី to ហើយបាទហ្នឹងគឺយើងត្រូវប្រើប្រាស់ be ហ្មង be ប្រើប្រាស់បន្ទាប់ពី to គាត់នៅចំណាំអញ្ចឹង I want to be a teacher ខ្ញុំចង់ក្លាយជាគ្រូបង្រៀនពាក្យ to be កន្លែងនេះគឺ want to be កន្លែងនេះប្រែតែចង់ក្លាយទៅជា I want to be a doctor ខ្ញុំចង់ក្លាយជាគ្រូពេទ្យឃើញទេអាហ្នឹងគឺយើងប្រើពាក្យ be ហើយ be ហ្នឹងគឺជាប្រភេទនៃកិរិយាសព្ទដែលប្រើបន្ទាប់ពី to ណាបាទShe is learning to be less concerned about other people's opinion. She is learning to be less concerned about other people's opinions. បងប្អូនឃើញណាមានន័យថាម៉េចមានន័យថានាងហ្នឹងគឺកំពុងរៀនណារៀនធ្វើឲ្យខ្លួនឯងហ្នឹងខ្វល់ខ្វាយតិច to be less concerned ហ្នឹងប្រែថាខ្វល់ខ្វាយតិច about others people's opinion អំពីគំនិតទស្សនៈមិនល្អរបស់បុគ្គលដទៃនាងព្យាយាមរៀនពីព្រោះមនុស្សយើងកាលណាអត់បានអប់រំចិត្តណាបងប្អូនតែពាក្យសម្ដីគេនិយាយមកអីចាប់ដើមយកមកគិតទុកក្នុងខួរក្បាលខ្លួនឯងដល់ពេលយកមកគិតទុកក្នុងខ្លួនឯងវាមិនវាធ្វើឲ្យអារម្មណ៍របស់យើងវាអត់ស្ងប់អារម្មណ៍របស់យើងវាក្តៅកាហាយអារម្មណ៍របស់យើងវាធុញថប់ណាគិតពីរឿងគេច្រើនណាពាក្យសម្ដីពេលខ្លះបើសិនជាយើងព្យាយាមអប់រំចិត្តខ្លួនឯងពាក្យសម្ដីរបស់អ្នកទៅគ្រាន់តែជាខ្យល់ដែលហូរមកកាត់ផ្លូវតិចហើយក៏វារត់សัตว์អណ្ដែតទៅវាអត់មានអីមកចងចាំត្រូវចងចាំណាស់ណាទេបើបងប្អូនយកពាក្យគេមកគិតហើយព្យាយាមតេះឌីលខ្លួនឯងដោយសារតែពាក្យសម្ដីអ្នកអតីតនឹងគឺធ្វើឲ្យយើងរងទុក្ខរងកម្មដេកមិនលក់បក់មិនឡើយទេបាទចឹងនាងព្យាយាមណានាងកំពុងព្យាយាមរៀនធ្វើឲ្យខ្លួនឯងនឹងមានក្តីកង្វល់តិចតួចនៅរឿងរបស់អ្នកដតីនោះគំនិតរបស់អ្នកដតីមិនល្អណាបាទតោះណាចឹងរបៀបក្នុងការប្រើប្រាស់ be អានេះគឺខ្ញុំយកចំណុច snole ក្នុងការប្រើប្រាស់ be ដែលស្ថិតនៅក្នុងបន្ទាប់ពី to ប៉ុន្តែមាន be យើងអាចប្រើក្នុងទម្រង់បន្ទាប់អំពី more auxiliary verb modal verb ឧទាហរណ៍ថា I can't be a teacher ហ្នឹងក៏ប្រើបន្ទាប់អំពីពួក auxiliary ហើយនិងពួក ordinary verb ដែរបងប្អូន auxiliary verb ណាបងប្អូន I would
be his wife ចឹងទៅអាហ្នឹងក៏ប្រើបន្ទាប់ពីពូ auxiliary verb ប៉ុន្តែខ្ញុំយកចំណុចគោលដៅធំយើងមកប្រើប្រាស់ក្នុងកន្លែងនេះបាទដល់ទៅពេលបន្តមកទៀតណាចំណុចទី2ហ្នឹងគឺការប្រើប្រាស់ being ម្ដងអាមិញ be ណាអានេះ being is the continuous form being ហ្នឹងគឺជាទម្រង់បច្ចុប្បន្នកាលកំពុងបន្ត of be នៃកិរិយាសព្ទ be អញ្ចឹង use being after am is are was were អានេះ present progressive ណាបងប្អូនបើ past progressive ដាក់ was were មួយទៀតមកណាបងប្អូនអានេះខ្ញុំមកសេសម្រាប់ present progressive ប៉ុន្តែ present past progressive គឺយើងប្រើបានដូចគ្នាអញ្ចឹងមានន័យថា being នេះគឺគេប្រើនៅក្នុងទម្រង់បច្ចុប្បន្នកាលកំពុងបន្តនៃកិរិយាសព្ទនេះគឺការប្រើប្រាស់ being ហ្នឹងគឺបន្ទាប់ពី am is are was were ណាបងប្អូន am is are was were ហ្នឹងគឺយើងប្រើប្រាស់ being ដែលប្រើនៅក្នុងទម្រង់ពួក passive voice ពួក passive voice មានន័យថាម៉េចបងប្អូនមានន័យថាប្រធានជាអ្នកទទួលរងនៅអំពើដែលគេប្រើប្រាស់នៅក្នុងទម្រង់ continuous ហើយស្ថិតនៅក្នុងពួក passive voice បងប្អូនត្រូវចំណាំថា being គេប្រើនៅក្នុងទម្រង់នៃពួក passive voice បាទនៅក្នុងទម្រង់ present ឬក៏ past continuous ឬក៏ future continuous passive voice ណាបងប្អូនគឺប្រើប្រាស់នៅក្នុងពួក passive voice ដែលប្រើនៅក្នុង continuous tense គឺយើងត្រូវប្រើប្រាស់ being ឥឡូវចង់ដឹងថា continuous passive voice នេះយើងប្រើប្រាស់យ៉ាងម៉េចយើងរៀនមកមើលឧទាហរណ៍ណាបាទបងប្អូនមកមើលឧទាហរណ៍នៅក្នុងពួក passive voice ណាឧទាហរណ៍ថាម៉េច we can't use the internet now because it អាកន្លែងដាក់ it មួយទៀតណាបងប្អូនបាទអានេះខ្ញុំដាក់ it ឲ្យណាអូខេ because it is being restarted ណា it is being restarted អញ្ចឹងអានេះគឺជាប្រយោគធម្មតានេះបងប្អូនអូខេអានេះពីនេះមក we can't use the internet now ហ្នឹងគឺប្រយោគធម្មតាដល់ពេល because it is being restarted បងប្អូនឃើញពាក្យ being ហ៎បងប្អូន being នៅកន្លែងនេះឃើញហ៎គឺប្រើនៅក្នុងពួក present continuous passive voice គឺទម្រង់ពួក passive voice អញ្ចឹងខ្ញុំប្រែឲ្យថាម៉េចខ្ញុំប្រែថាពួកយើងមិនអាចប្រើប្រាស់អ៊ីនធឺណិតហ្នឹងឥឡូវបានទេ because ដោយសារតែអ៊ីនធឺណិតហ្នឹង is being restarted ដោយសារតែអ៊ីនធឺណិតហ្នឹងគឺកំពុងតែត្រូវបានឃើញកំពុងតែត្រូវបានចាប់ផ្ដើមដំណើរការ restarted ហ្នឹងគឺចាប់ផ្ដើមដំណើរការឃើញបងប្អូនឃើញពាក្យ being ទេបងប្អូន being ហ្នឹងគឺប្រើនៅក្នុងពួក continuous passive voice បងប្អូនត្រូវចំណាំថា being ប្រើនៅក្នុងពួក continuous passive voice គឺប្រើបន្ទាប់ពី was were am is are ហើយ being ហើយផ្លាស់ verb 3នេះ restarted នេះ verb 3អញ្ចឹង being គឺប្រើនៅក្នុងពួក continuous passive voice បងប្អូនត្រូវប្រើពាក្យ being ណាយើងប្រែថាកំពុងត្រូវបានតោះណាកំពុងត្រូវបានចាដូចនេះ it is being restarted កំពុងត្រូវបានចាប់ផ្ដើមណាមួយទៀត I was being taught ឃើញបន្ទាប់ពី to be ទេបងប្អូនបន្ទាប់ពី am is are was were ណា I was being taught អានេះ verb 3ណាបន្ទាប់ពីយើងប្រើប្រាស់បន្ទាប់អំពី am is are was were មកគឺ being ហើយបន្ទាប់ពី being គឺ verb 3ជាដរាបណាបងប្អូនគឺពួក passive progressive passive voice ណាបងប្អូន passive voice ប្រើក្នុង continuous tense ណាអញ្ចឹងខ្ញុំកំពុងណាឃើញទេអានេះដោយសារវាជា past tense យើងប្រែថាខ្ញុំបានកំពុងណាខ្ញុំបានកំពុងត្រូវខ្ញុំកំពុងត្រូវបានណាខ្ញុំកំពុងត្រូវបានគេបង្រៀនឃើញ taught ខ្ញុំកំពុងត្រូវបានគេបង្រៀនឲ្យចេះប្រើប្រាស់កាភ្លើង during the war ក្នុងអំឡុងពេលសង្គ្រាមកើតឡើងអាហ្នឹងគឺយើងត្រូវប្រើប្រាស់ being បងឃើញ being នៅកន្លែងនេះទេឃើញ being នៅកន្លែងនេះបាទគឺប្រើក្នុងពួក passive voice ណាបាទមួយទៀត been បាទមួយទៀត been ណាពាក្យ been ហ្នឹង is past participle been ហ្នឹងគឺជា verb 3ណាបងប្អូន past participle គឺឬក៏ verb 3មានន័យថា verb 3ណាបងប្អូនបាទអញ្ចឹង use been after verbs have has and had ជាដើមមានតទៀតណាបងប្អូនគឺយើងប្រើ been ហ្នឹងគឺបន្ទាប់ have has ឬក៏ been ណាបាទបន្ទាប់ពី have has ហើយនិង had ហ្នឹងគឺយើងប្រើប្រាស់ been ហើយបាទឧទាហរណ៍ថាម៉េច I have been busy lately I have been busy lately ប្រែថាម៉េចមុនហ្នឹងគឺខ្ញុំរៀងរវល់បន្តិច I have been busy lately មុនហ្នឹងខ្ញុំរៀងរវល់បន្តិចឃើញទេបងប្អូនប្រាប់តពី have អាហ្នឹងគឺជាប្រយោគ present perfect ណាបងប្អូនអានេះប្រយោគ present perfect អានេះ past perfect ណាបងប្អូនបាទអានេះគឺជាប្រយោគpast perfect ណាបងប្អូន past perfect គឺយើងប្រើប្រាស់ been នៃ verb 3ដូចគ្នាណាបាទ
my car has been stolen my car has been stolen អានេះគឺជាប្រយោគpresent perfect passive ណាបងប្អូន my car has been stolen ឡានរបស់ខ្ញុំហ្នឹងគឺត្រូវបានគេលួចហើយណាយើងអត់ទាន់ដឹងពីថ្ងៃណាដឹងពីពេលវេលាច្បាស់លាស់ណា my car has been stolen ឡានរបស់ខ្ញុំត្រូវបានគេលួចហើយមួយទៀត he had been waiting for hours អានេះគឺ past perfect continuous tense ណាបាទ he had been waiting for hours គាត់នឹងគឺបាននឹងកំពុងរងចាំគេនឹងរាប់សិបម៉ោងអស់រាប់ម៉ោង for hours នឹងគឺរាប់ម៉ោងឃើញសកម្មភាពរបស់វាគឺកាត់ក្នុងអតីតកាលអញ្ចឹងសង្ឃឹមណាបងប្អូនខ្ញុំសរុបមកសង្ឃឹមដល់បងប្អូនយល់អំពីកលឹះក្នុងការប្រើប្រាស់ be being ហើយនឹង be នៅក្នុងភាសាអង់គ្លេសបងប្អូនប្រិយមិត្តរៀនភាសាអង់គ្លេសបាទថ្ងៃនេះវិលមកជួបសារជាថ្មីហើយខ្ញុំយក future perfect tense ណាបងប្អូន future perfect tense ហ្នឹងគឺមកបរិញ្ញាបងប្អូនតាក់ទងជាមួយនឹងការប្រើប្រាស់ future perfect អូខេអញ្ចឹងបើ perfect បងប្អូនមានន័យថាម៉េចបរិបូរណ៍ហើយ tense ហ្នឹងគឺជាប្រយោគ future ហ្នឹងអនាគតកាលយើងប្រែថាប្រយោគពេញបរិបូរណ៍ក្នុងអនាគតកាលអានេះគឺជាភាសាអង់គ្លេសហើយភាសាខ្មែរយើងដោយច្រើនអត់និយមប្រើទេក៏ប៉ុន្តែនៅក្នុងភាសាអង់គ្លេសគឺមានណាបងប្អូនបាទអញ្ចឹងបងប្អូនមើលទម្រង់ណាបងប្អូនមើលទម្រង់អំពីរបៀបក្នុងការប្រើប្រាស់ future perfect tense គឺ subject plus verb plus short plus have plus verb 3 plus object មកបាទអានេះគឺខុសគ្នាអំពី future continuous tense ណាបងប្អូន future continuous គឺ subject plus verb ឬក៏ short plus be ហើយ verb ing ដល់ទៅពេលfuture perfect continuous tense គឺ subject plus verb plus short plus have plus verb 3វិញអានឹងគឺពាក់ព័ន្ធជាមួយនឹងសកម្មភាពដែលវាបានបញ្ចប់សពគ្រប់នៅក្នុងអនាគតកាលណាដល់ពេល interrogative នេះខ្ញុំសរសេរអក្សរកាត់សង្ឃឹមថាបងប្អូនយល់ណា affirmative គឺប្រែថាប្រយោគស្របហើយដល់ពេល interrogative គឺមានន័យថាប្រយោគសំណួរហើយ negative គឺប្រយោគបដិសេធអញ្ចឹងប្រយោគ interrogative គឺស្ថិតនៅក្នុងប្រភេទនៃពួក future perfect tense ហ្នឹងគឺ subject plus verb plus subject sorry គឺ short ឬក៏ verb plus subject plus have plus verb 3 plus object មកហើយ plus question mark នេះខ្ញុំភ្លេច question mark បាទអូខេអញ្ចឹងគឺត្រូវ plus ទៅជាប្រយោគសំណួរគឺបងប្អូនគ្រាន់តែចំណាំថា interrogative នេះប្រយោគសំណួរបងប្អូនគ្រាន់តែទាញពាក្យ verb ឬក៏ short មកដាក់ពីមុខ subject មកគឺវាคล้ายទៅជាប្រយោគសំណួរហើយបាទដល់ពេល negative នេះប្រយោគបដិសេធហ្នឹងគឺ subject plus verb ឬក៏ short plus not plus have plus verb 3 plus object មកអាហ្នឹងគឺជាប្រយោគបដិសេធបាទអញ្ចឹងការប្រើប្រាស់ future perfect tense ណាបងប្អូនអញ្ចឹងការប្រើប្រាស់ future perfect tense គឺ the use of future perfect tense គឺមានន័យថាការប្រើប្រាស់ future perfect បាទគឺការប្រើប្រាស់ប្រយោគ future perfect គឺប្រយោគពេញបរិបូរណ៍នៅក្នុងអនាគតកាលបាទអញ្ចឹង this tense ខ្ញុំបញ្យល់ឲ្យបាទthis tense is used for action ណា this tense is used for action which at a given future time will have finished and completed by the time expressed មានន័យថាម៉េចប្រយោគនេះ this tense ណាប្រយោគនេះគឺត្រូវបានគេប្រើប្រាស់ណា is used ត្រូវបានគេប្រើប្រាស់ចំពោះសកម្មភាព for action ណាចំពោះសកម្មភាព which at given future time ដែលសកម្មភាពនោះត្រូវបានគេផ្ដល់ឲ្យនៅក្នុងពេលវេលាជាអនាគត will have finished ដែលនឹងបញ្ចប់ដែលនឹងត្រូវបញ្ចប់ will have finished ដែលនឹងត្រូវបញ្ចប់ and completed ហើយនឹងចប់សពគ្រប់ by the time express ដោយ time express គឺការចង្អុលបង្ហាញពីពេលវេលាណាមួយអញ្ចឹងបងប្អូនគាត់ចំណាំខ្ញុំសរុបថា future perfect tense នេះរបៀបក្នុងការប្រើប្រាស់ future perfect tense នេះគឺជាគោលការណ៍គឺគេប្រើប្រាស់នៅក្នុងសកម្មភាពឬក៏ទង្វើទាំងឡាយណាព្រឹត្តិការណ៍ទាំងឡាយណាអំពើទាំងឡាយណាដែលវានឹងបញ្ចប់ក្នុងអនាគតដោយចប់សពគ្រប់ដោយមានពេលវេលាបញ្ជាក់អាហ្នឹងគឺយើងត្រូវប្រើ future perfect continuous tense ដល់ពេល future ធម្មតាគឺអត់មានពេលវេលាបញ្ជាក់ទេដល់ពេល future perfect continuous គឺ time expression ដូចគ្នាក៏ប៉ុន្តែគេនិយាយទាក់ទងជាមួយសកម្មភាពដែលវានឹងបន្តនៅក្នុងអំឡុងពេលអនាគតណានីមួយអានឹងគឺប្រើ future perfect continuous tense ដល់ពេល future perfect តទេណាបងប្អូន future perfect
future perfect tense នេះគឺគេប្រើប្រាស់នៅក្នុងទម្រង់មួយក្នុងលក្ខខណ្ឌមួយដែលសកម្មភាពនោះនឹងបញ្ចប់ក្នុងអនាគតកាលដោយមាន time expression ណានីមួយមកបញ្ជាក់អាហ្នឹងគឺយើងប្រើ future perfect tense អូខេចង់ដឹងថា time expression នឹងវាមានលក្ខណៈយ៉ាងម៉េចបងប្អូនមកមើលឧទាហរណ៍ណាបាទឧទាហរណ៍ថាម៉េច by December they have finished constructing the bridge by December they'll have finished constructing the bridge មានន័យថាម៉េច by នេះមិនមែនប្រែថាដោយណាបងប្អូន by ដោយនរណានេះអត់ទេ by ហ្នឹងប្រែថានៅណាបងប្អូននៅខែធ្នូ December នៅខែធ្នូ they'll have finished ពួកគេនឹងត្រូវបញ្ចប់ណា they'll have finished ពួកគេនឹងត្រូវបញ្ចប់ constructing កសាង the bridge ស្ពានចឹងនៅខែធ្នូពួកគេនឹងកសាងបញ្ចប់ហើយគឺស្ពានហ្នឹងគឺត្រូវបានកសាងបញ្ចប់ណាដោយពួកគេនឹងគឺមានន័យថាពួកគេនឹងបញ្ចប់កសាងហ្នឹងនឹងចប់សពគ្រប់នៅខែ December ខែធ្នូឃើញបងប្អូនកលេចមើលនិយមន័យឃើញមានន័យថាម៉េច given time expression ណាគឺមានន័យថាកាលណាគេនិយាយ future perfect គឺគេបញ្ជាក់អំពី time expression ក្នុងអនាគតកាលគឺអីគេគឺចប់នេះនៅខែធ្នូនឹងបញ្ចប់ចឹងយើងប្រើ future perfect tense ប៉ុណ្ណេះបងប្អូនបាទមួយឲ្យច្បាស់បាទមួយទៀតណា by 2021ណា by 2021 or 2021 he will have retired by 2021 he will have retired ប្រែថាម៉េចបាទប្រែថានៅឆ្នាំ2021នេះ he will retired គាត់នឹងត្រូវចូលនិវត្តន៍ណា he will retire គាត់នឹងត្រូវចូលនិវត្តន៍ឃើញបញ្ជាក់គេ by time expression ណា2021នេះ by 2021 he will have retired នៅឆ្នាំ2021នេះគាត់នឹងចូលកាន់និវត្តន៍ហើយគឺមានន័យថាគាត់ឈប់ធ្វើការងារទៅតាមអាយុបាទតទៅសារអាយុ65ឆ្នាំគេត្រូវតម្រូវឲ្យមន្ត្រីរាជការចូលអញ្ចឹងបងប្អូនឃើញសកម្មភាពហ្នឹងទេសកម្មភាពរបស់វាគឺមានន័យថាសកម្មភាពរបស់វានឹងកើតឡើងក្នុងអនាគតដោយចាប់សពគ្រប់ដោយមានពេលវេលាមកបញ្ជាក់គឺ by 2021 នេះតោះណាមួយទៀតណា by the end of this year I'll have in the army for 5 years by the end of this year I'll have in the army for 5 years មានន័យថាម៉េចនៅចុងឆ្នាំនេះខ្ញុំនឹង I will have in ណា I will have in bin នេះដាក់ bin មួយទៀតណាបងប្អូនបាទ I will have been ណាបាទបើមិនចឹងទេអត់ត្រូវតម្រង់ទេបាទចឹង by the end of this year I'll have been in the army for 5 years នៅចុងឆ្នាំ2020នេះខ្ញុំនឹងធ្វើជាណាខ្ញុំនឹងចូលឬខ្ញុំនឹងធ្វើជាទីហ៊ាន the army នឹងគឺកងរាជអាវុធហត្ថណាបងប្អូនគឺទីហ៊ានfor 5 years នឹងចូលធ្វើជាទាហានរយៈពេល5ឆ្នាំអញ្ចឹងនៅចុងឆ្នាំនេះគាត់នឹងក្លាយទៅជាទាហានបម្រើការសម្រាប់បម្រើផលប្រយោជន៍ប្រជាជនរយៈពេល5ឆ្នាំអាហ្នឹងគឺយើងប្រើអីគេ by the end នេះគឺជា future perfect tense តោះណាបងប្អូនបាទ note ណា note គឺកំណត់ចំណាំ by is normally used in the future perfect tense by is normally used in the future perfect tenseមានន័យថាការប្រើប្រាស់ by ណាបងប្អូន by ហ្នឹងគឺជាធម្មតាត្រូវបានប្រើប្រាស់នៅក្នុង future perfect tense គឺ time expression ដែលបញ្ជាក់នៅក្នុង future perfect tense គឺបងប្អូនត្រូវចំណាំថាប្រើប្រាស់ by ដែលជាលក្ខខណ្ឌមួយគឺទាក់ទងជាមួយនឹង time expression បាទអូខេអញ្ចឹងប៉ុណ្ណឹងហើយសង្ឃឹមថាវីដេអូនេះបានជាប្រយោជន៍សម្រាប់បងប្អូនទាំងអស់គ្នាអ្នករៀននៅភាសាអង់គ្លេសបាទបាយបាយបាទ